បាទសូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរ៉ាដុល្លារបាទនៅថ្ងៃនេះខ្ញុំបាទមានឡានសាំយ៉ុងបាទជាច្រើនគ្រឿងដែលទើបតែមកដល់ថ្មីថ្មីទៀតហើយបាទដូច្នេះក៏សូមធ្វើការអនុញ្ញាតបាទ live review ជូនដល់ពុកម៉ែបងប្អូនដែលក៏កំពុងតែស្វែងរកប្រភេទឡានសាំយ៉ុងបាទចាប់ពី01 02ដល់03បាទយើងមានទាំងអស់បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញ01 15ក្រៃបាទពណ៌សក្បាត់ត្រៅដែលទើបតែមកដល់ក្រោយគេនេះជូនដល់ពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់ពណ៌សក្បាត់ត្រៅឲ្យគាត់បានមើលបងប្អូនណាបាទនេះទើបតែមកដល់ទេបាទអញ្ចឹងឡានចូលស្តុកថ្មីច្រើនណាបងប្អូនបន្តែខ្ញុំសូមបង្ហាញនៅ01ពណ៌សក្បាត់ត្រៅនេះឲ្យបងប្អូនយើងនៅគាត់ស្រឡាញ់ពណ៌ហ្នឹងគាត់មើលពណ៌ហ្នឹងបាទហើយវាសិតជាបងប្អូនមកមើលគាត់យើងមើលបានច្រើនឡានមកមើលបានច្រើនឡានតែម្ដងបាទអញ្ចឹងមើលតាមឡាយយើងមើលបានលម្អិតបាទ 80% 20% ទៅឲ្យបងប្អូនមើលតាំងបាទ0115កាយនេះគឺផ្លាតលេខវាភ្នំពេញ 2AE 4430បាទផ្លាតលេខថ្មីវិញមានឈូអកូនហើយជាស្រេចបាទយើងយកទៅបាទយកទៅប្រើមិនរៀបចំអីច្រើនទេជាងខូចអីបើលេងហើយដែរបាទនេះបងប្អូនមើលបាទហើយសិតតឡានស្អាតស្អាតលេងហើយដូចដូចគ្នាបាទប្លែកប្លែកបាទមានគ្រប់ចម្រុះពណ៌ផងដែរបាទអញ្ចឹងបងប្អូនដែលគាត់តម្រូវការយកទៅដឹកអីវ៉ាន់ដឹកភ្ញៀវដឹកតំណែងដឹកផ្លែឈើបាទដាក់ក្រុមហ៊ុនរោងចក្រក្តីគឺគាត់បាទយកទៅប្រើបាទសម្រាប់ឡានគឺធានាជូនច្បាស់លាស់អត់បុកប៉ះកតបាទធានាឯកសារគ្រប់ឡានកូរ៉េចំកូរ៉េតែម្ដងបងប្អូនបាទហ្នឹងហើយនេះបាទអញ្ចឹងសិតតឡានដែលមកថ្មីស្អាតស្អាតបាទហើយឯកសារវិញគ្រប់ហ៊ុនផ្លូវ2022បងហើយបងប្អូនផ្លូវឆ្នាំ2022បងរួចហើយជា2023ហ្នឹងហើយអញ្ចឹងបងប្អូនទៅអត់ប្រវត្តិទេហើយសំបកកង់វិញថ្មីថ្មី4គ្រាប់បាទគាត់ដូរហើយអស់ហើយបងប្អូនទេបាទសំបកកង់យើងយកទៅប្រើតែម្ដងមិនបាច់ទៅដូរបាច់ធ្វើឲ្យច្រើនទេបាទក្នុងឡានតាមដៃទ្វារអញ្ចឹងទ្វារបាទអីស្រោមពូកអីគឺមានការតុបតែងលេងហើយស្អាតតែម្ដងបងប្អូនបាទអញ្ចឹងអត់ប្រមាថយើងយកទៅថែមថយច្រើនទេបាទនេះបងប្អូនណាបាទសិនបបលេខគឺអែមហើយតម្លៃខ្ញុំដាក់សំរុំទីផ្លៃដាក់នៅក្រោមចំណងជើងជាមួយលេខទូរស័ព្ទ3000ទីតាំងឡាននៅទីក្រុងភ្នំពេញបាទអញ្ចឹងមិនសិនទេបងប្អូនមានមិញទីចិត្តទីឆ្ងាយដែលគាត់កំពុងតែតម្រូវការឡានបាទស្វែងយកឡានយកទៅប្រើប្រាស់ដើម្បីបង្កបង្កើតប្រាក់ចំណូលបាទបងប្អូនមើលប៉ណ្ណឹងពេញចិត្តបាទយើងមកដល់ផ្ទាល់យើងមើលថែមថយទៀតបាទចិនតម្លៃដាក់ទូទាត់ខ្សែបងប្អូនណាបាទហើយឡានមានការបដិជាច្បាស់លាស់ហើយបាទពីឃ្លាំងទៅត្រឹមត្រូវ 100% បាទហើយក្នុងនោះដែរយើងក៏មានការសហការពីធនាគារផងដែរបើមិនបងប្អូនយើងគាត់ចង់រំលោះបាទយើងមានការសហការធនាគារទូទាំងប្រទេស25ខេត្តក្រុងបាទបងប្អូនអាចមានលុយចូលរួមចាប់ពី 15% ឡើងទៅសមានគឺធនាគារក៏អាចសិក្សានៅមុខរបរប្រាក់ចំណូលបងប្អូនដល់គ្នាណាបាទជើងក្រោមបាទអីគឺស្អាតបងប្អូនបាទបាទក្រោមតួសក្តៃស័ក្តិសិទ្ធិអីគឺនៅល្អស្អាតបងប្អូនបាទឥឡូវនេះគេអត់ដឹកធូននេះទេចន្ទាតាមស្លឹកទេបងប្អូនទេបាទទីហ្នឹងនៅស្លឹកទេបាទសក្តៃស័ក្តិសិទ្ធិអីគឺនៅមកស្អាតបាទបាទសំបកកង់4គ្រាប់មើលគេដោហើយបាទហ្នឹងអញ្ចឹងបងប្អូនមើលទៅបានឡានវានៅសំណុំសិនសិនមកវាបាទមេមុខមេក្រោយគឺល្អស្អាតបាទហើយតម្លៃអីគឺយើងដាក់ធូរធូរថ្លៃហើយសម្រាប់បងប្អូនមកដល់ឃ្លាំងវិញគឺយើងមានឡានជាច្រើនទៀតសម្រាប់បង្ហាញជូនបងប្អូនដល់គ្នា
បាទអញ្ចឹងមានគ្រប់ចម្រុះពណ៌ណាបាទសិតតឡានសាំយ៉ុងច្រើនណាបាទបងប្អូនអាចអញ្ជើញមកមើលផ្ទាល់ផ្ទាល់ច្បាស់ច្បាស់ដល់ឃ្លាំងបន្ថែមទៀតបានណាគ្រប់ចម្រុះពណ៌ពណ៌ប្រាក់ពណ៌លឿងពណ៌សសសុបសកវ៉ាត់សលៀតអីគឺមានគ្រប់ទាំងអស់តែម្ដងបងប្អូនណាបាទហ្នឹងហើយចឹងឡាននេះគឺយកទៅប្រើយកទៅដឹកតែម្ដងបាទយើងដាក់ក្រុមហ៊ុនដាក់សាលារៀនដាក់ដឹករោងចក្រដឹកភ្ញៀវរត់តាក់ស៊ីរត់អីគឺបានគ្រប់បាទស្ថានភាពបងប្អូនណាបាទនេះគេគ្រឿងក្នុងគ្រឿងអីគឺស្អាតបាទស្អាតហើយអស់ហើយតម្លៃគឺបងប្អូនអាចដឹកអាចឃើញព្រោះខ្ញុំអត់លាក់លៀមទេតម្លៃគឺខ្ញុំថតដាក់ឲ្យមើលច្បាស់ច្បាស់បាទចឹងឯនេះគឺឡានយើងមានចូលស្តុកថ្មីច្រើនបាទសត្វតើតែកាត់មកពីចាស់ដើមមួយមួយទេបាទឡានឡាយគាត់ប្រាខែណាបាទចូលទៅចាក់តំសុទ្ធលាងទឹកដឹកប្រយបាទដឹកទៅបានជាធានតាមដងហ្នឹងបាទចូលបានក្រោមបានអីគឺស៊ីស៊ីមកវានេះហ្នឹងបាទបានក្រោមនៅសំណុំសំណុំមកវាបាទមេអីនៅស្អាតបាទឃ្លាំងមកបាទឃ្លាំងមកមកកងស្គូសាដោយមានទាំងអស់បងប្អូនបាទមានទាំងអស់បាទបាទចាំបើសិនជាបងប្អូនយើងដែលគាត់ចាប់អារម្មណ៍បងប្អូនណាទិញលុយសុទ្ធឬក៏បង់លុយគឺអាចបាទអាចបត់បែនតាមសភាពការបាទតាមលក្ខណៈជាក់ស្ដែងលទ្ធភាពបងប្អូនអត់នេះសម្រាប់ផ្លាននៅឃ្លាំងយើងយើងតែមានការតម្រូវឲ្យត្រឹមត្រូវច្បាស់ច្បាស់បាទកង់អញ្ចឹងបងប្អូនមើលកង់គឺស្នៅកលា 80% ឡើងបាទកង់បាទកង់វាគ្រាប់ថ្មីថ្មីហើយអត់មានបាក់យកទៅនោះអស់លឿនកាអីទៀតទេបាទនៅចុងបាតមេក្រោមអីគឺបាទនៅស្អាតស្អាតបងប្អូនណាបាទនៅស្អាតស្អាតបាទលក្ខដីវាអីតិចតិចបាទបាទមេវានៅល្អពុកពុកនេះទេបាទអញ្ចឹងបងប្អូនមើលសាច់ដៃគ្រឿងក្រោមនេះស្អាតហើយបាទតម្លៃដាក់សំរម្យធូរថ្លៃបាទហើយឡានគឺធានាជូនច្បាស់ច្បាស់សម្រាប់បងប្អូនទាំងអស់គ្នាយកទៅប្រើប្រាស់ណាបាទអញ្ចឹងសាំយ៉ងនេះបាទក្នុងឡានម៉ាស៊ីនត្រជាក់អប់លេខអីគឺនៅម៉ាសេតបាទហើយបងប្អូនបងប្អូនមកមានចំណុចខ្វះខាតកន្លែងណាដែលមិនពេញចិត្តបាទខាងឃ្លាំងយើងនឹងរៀបចំជូនដោះដូរជូនបងប្អូនមកពេញចិត្តមកស្អាតណាបាទគ្រឿងក្រៅគ្រឿងជ័រគ្រឿងអីហ្នឹងគឺអាចបាទរៀបចំដោះដូរឲ្យបានជូនតាមក្រុមពណ៌បាទអត់ឲ្យតោះចិត្តទេហ្នឹងហើយអូខេបងប្អូនអរគុណអញ្ចឹងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនដែលចង់បានឡានសាំយ៉ុងបងប្អូនណាតាក់តងមកបាទតាំងនៅក្រុមពេញបាទលេខទូរស័ព្ទខ្ញុំ3000ខ្ញុំដាក់នៅក្រោមចំណងជើងហើយតម្លៃគឺមានគ្រប់ទាំងអស់បាទតម្លៃគឺមានគ្រប់តាមឆ្នាំតែម្ដងគ្រប់បាទហើយប្រមាបងប្អូនមករើសទេអញ្ចឹងបងប្អូនមានចង់បាន15កៅអីក៏មាន12កៅអីក៏មានដែរបាទអត់បញ្ហាទេបងប្អូនគ្រប់បាទអញ្ចឹងបើបងប្អូននៅចិត្តនៅឆ្ងាយណាមានកលផ្សេងផ្សេងតាក់ទងនឹងឡានបងប្អូនអាចខលមកហើយមកមើលចាក់ស្ដាយបន្ថែមទៀតបាទដូចខ្ញុំរៀបរាប់នឹងថតបង្ហាញអញ្ចឹងបាទព្រួយវាឡានវាច្រើនអញ្ចឹងយើងថតមួយមួយអញ្ចឹងបាទតែបើសិនយើងមកដល់គឺមើបានពេញតែម្ដងបងប្អូនណាបាទអរគុណច្រើនជួបគ្នាមួយខ្ញុំនៅវីដេអូថ្មីក្រោយទៀតបាទជូនពរសំណាងល្អរត់ទទួលទានមិនបានគ្រប់ក្រុមគ្រួសារបាទបាយ